ស្ត្រីពពោះច្រើនតែតូចចិត្តនឹងយំដោយសាររឿងទាំងនេះស្ត្រីមានផ្ទៃពោះមានអារម្មណ៍ផ្លាស់ប្ដូរដោយសារតែអរម៉ូនប្រែប្រួលដូចនេះហើយស្ត្រីភាគច្រើនឆាប់ខឹងឆេវឆាវតូចចិត្តនឹងគិតច្រើនតែម្នាក់ឯងមិនត្រឹមតែប៉ុណ្ណោះបើស្វាមីមិនបានយកចិត្តទុកដាក់មើលថែភរិយាទ្វេដងនេះពេលនាងមានផ្ទៃពោះទៀតនោះស្ត្រីប្រកាសជាឧស្សាហ៍យំអន់ចិត្តតែម្នាក់ឯងជាមិនខាតថ្ងៃនេះយើងសូមលើកយកនូវកត្តាមួយចំនួនដែលធ្វើឲ្យប៉ះពាល់ទៅដល់អារម្មណ៍របស់ស្ត្រីទី1ចង់ញ៉ាំតែមិនបានលុយចិត្តមានស្ត្រីពោពោះមិនទីអ្នកទេដែលជួបប្រទះបញ្ហានេះការញ៉ាំអាហាររបស់ស្ត្រីមានកូនគឺមិនកំណត់ដោយពេលនឹកឃើញចង់ញ៉ាំអ្វីភ្លាមប្រាស្វាមីឲ្យទៅទិញផ្លែហើយបើស្វាមីខ្លាចគ្មានចិត្តនឹងយល់អំពីទុក្ខលំបាករបស់ស្ត្រីពោពោះទីនោះប្រកាសជាប្រាប់ឲ្យចាំពេលនេះពេលនោះហើយក៏មិនបានបំពេញបំណងភរិយាដោយសារតែខ្ជិលឆ្ងាយឬពេលខ្លះហត់អស់កម្លាំងនឹងជប់ជ្រៅជាដើមបែបនេះហើយទើបធ្វើឲ្យស្ត្រីពោពោះខ្លាចដែលយំតែម្នាក់ឯងហើយគិតថាស្វាមីមិនខ្វល់ពីខ្លួនទី2គិតថាស្វាមីលែងស្រឡាញ់មនុស្សស្រីពេលពោពោះអារម្មណ៍មិនសូវបូឡើយច្រើនតែគិតនេះគិតនោះជាពិសេសគិតថាស្វាមីលែងមានចិត្តស្រឡាញ់ដូចដើមព្រោះការមានផ្ទៃពោះអាចផ្លាស់ប្ដូររូបរាងនិងសម្រស់ពីមុនទៅជាលែងស្អាតព្រោះស្បែកម៉ៅស្រអាប់មុខមុនវាធំជាដើមទី3គិតថាស្វាមីមានស្រីការគិតបែបនេះព្រោះតែឃើញស្វាមីមិនសូវចាប់អារម្មណ៍ហើយថែមទាំងមានរូបរាងប្លែកប្លែកស្ត្រីជាភរិយានិងតាមខ្លោមើលឬតាមចាប់កំហុសនៅពេលឃើញអ្វីជាចំណុចសង្ស័យភ្លាមស្ត្រីជាភរិយានឹងទៅសងំដេកយំតាមម្នាក់ឯងជាក់ជាមិនខានមិនត្រឹមតែប៉ុណ្ណោះឈានទៅដល់ការតាមដានចាប់ឲ្យបានទៀតផងការដែលធ្វើឲ្យខ្លួនឯងស្មុគស្មាញបែបនេះអាចប៉ះពាល់ទៅដល់ខ្លួនឯងនិងកូននៅក្នុងផ្ទៃជាដើមទី4គិតថាខ្លួនហត់តែឯងពពោះមិនមែនជារឿងងាយស្រួលឡើយណាមួយត្រូវមករាប់រងការងារផ្ទះផងការងារក្រៅផ្ទះផងពិតជាហត់នឿយខ្លាំងប្រសិនបើស្វាមីជាគិតនឹងជួយចែករំលែកការងារនៅក្នុងផ្ទះបានខ្លះដើម្បីឲ្យភរិយាបានសម្រាកយកកម្លាំងពិតជាល្អប្រសើរទៅទៅវិញស្វាមីខ្លះមិនបានគិតដល់ចំណុចនេះទេពេលមកដល់ផ្ទះដេកលេងទូរស័ព្ទធ្វើហើយមិនខ្ចីយកចិត្តទុកដាក់ចំពោះភរិយាកំពុងពពោះឡើយដូចនេះហើយបានជាស្រីៗទៅសំងំយំតូចចិត្តតែម្នាក់ឯងរូបភាពហត់នឿយទាំងពិបាកនៅក្នុងខ្លួនព្រោះកូននឹងពិបាកការងារផ្ទះមួយមុខទៀតដើម្បីងាយស្រួលក្នុងការតាមដានទស្សនានៅរាល់វីដេអូថ្មីៗសូមចុច Like Facebook Page និង Subscribe YouTube Channel CNG TV Cambodia